الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته أعوذ بالله من الشيطان الرجيم واذكر عبدنا أيوب إذ نادى ربه أني مسني الشيطان بنصب وعذاب اركض برجلك هذا مغتسل بارد وشراب ووهبنا له أهله ومثلهم معهم رحمة منا وذكرى لأولي الألباب يوم طاقم تي بأسرائي قرآن سنخيب نوم سورة صاد في آيات سائي سبموي ដល់អស្ចារ្យដល់បានមានទូថាវត្តគរអបដនាអាយូបឥតណាដារបហូអាននីមសានីយសៃតានុប៊ីនុសប៊ីវអាដាបមេថាហើយជោអ្នកចងចាំនៅរឿងនៃខ្ញុំរបស់យើងអាយូបនៅពេលដែលគាត់បានបួងសួងសុំមកចំពោះម្ចាស់របស់គាត់ថាពិតប្រាកដខ្ញុំបានជួបប្រទះនៅការនឿយហត់និងការលំបាកហើយនឹងតន្តកម្មផ្សេងៗដែលបង្កឡើងដោយសៃតាននៅក្នុងអាយ៉ានេះអល់ឡោះស៊ុបហានវតាឡាបានរំលឹកអំពីកិស្សាណាប៊ីអាយូបអាឡៃហ៊ីសសាឡាមណាប៊ីអាយូបគឺជាខ្សែស្រឡាយណាប៊ីអ៊ីសហាកជាខ្សែស្រឡាយនប៊ីអ៊ីប្រាហ៊ីមមានន័យថានៅក្នុងពុជគងនប៊ីអ៊ីប្រាហ៊ីមដែរគាត់ជារ៉ាសូលម្នាក់ក្នុងចំណោមបណ្ដារ៉ាសូលរបស់អល់ឡោះស៊ុបហានាហូវតាឡាហើយអល់ឡោះស៊ុបហានាហូវតាឡាបានរំលឹកពីកិស្សានប៊ីអាយូបនៅក្នុងកូរអាននៅក្នុងនោះមានរំលឹកអំពីការអត់ធ្មត់ដែលមានលក្ខណៈខ្លាំងខ្លានឹងធំធេងបំផុតចំពោះបលាដែលអល់ឡោះស៊ុបហានាហូវតាឡាបានសាកល្បងទៅចំពោះគាត់ណាប៊ីអាយូបអាឡៃសាឡាមគាត់ដើមឡើយគឺជាអ្នកមានមានន័យថាគាត់មានទ្រព្យសម្បត្តិស្ដុកស្ដម្ភគាត់ជាអ្នកដែលមានកូនចៅច្រើនហើយគាត់មានភរិយាដែលយកចេញពីគាត់វិញម្ដងមួយម្ដងមួយរហូតដល់គាត់គ្មានសល់អ្វីសម្បីតែខ្លួនប្រាណរបស់គាត់នៅលើខ្លួនប្រាណរបស់គាត់ក៏មានជំងឺគឺមានតែចិត្តដែលអ៊ីម៉ានជាមួយអល់ឡោះស៊ុបហានាហូវតាឡាអន្តរតាវិគិរទៅជាមួយអល់ឡោះស៊ុបហានាហូវតាឡាមានអល់ឡោះខ្លះបានរំលឹកថាការសាកល្បងដំបូងគឺពាក់ព័ន្ធនឹងទ្រព្យសម្បត្តិរបស់គាត់គាត់ចាប់ផ្ដើមបាត់បង់ទ្រព្យសម្បត្តិអល់ឡោះយកទៅវិញរហូតដល់គាត់ខ្លាយទៅជាអ្នកក្រខណៈពេលដែលគាត់ធ្លាប់ជាអ្នកមានម្នាក់នៅក្នុងស្រុកភូមិហើយក្រោយមកសាឡបងតាក់ទងនឹងកូនចៅរបស់គាត់ដែលឲ្យកូនគាត់ស្លាប់ម្ដងម្នាក់ម្ដងម្នាក់រហូតដល់អស់អល់ម៉ាខ្លះបានរំលឹកថាកូនគាត់មានចំនួន14អ្នក7អ្នកជាបរិះ7អ្នកជាស្ត្រីអលមាតាផ្សេងខ្លះបានរំលឹកផ្សេងពីនោះមានន័យថាអ្វីដែលជាផុសតាងជាក់ស្ដែងគឺកូនរបស់គាត់ស្លាប់ទាំងអស់ជាង10អ្នកយើងសួរថាក្នុងចំណោមពួកយើងអ្នកខ្លះដែលគាត់មានសាច់ញាតិស្លាប់អ្នកខ្លះកូនម្នាក់ពីរអ្នកស្លាប់គាត់ចាត់ទុកថាជារឿងបាឡាដ៏ធំធេងប៉ុន្តែរសូលរបស់អល់ឡោះស៊ុបហានាហូវតាឡាគឺនប៊ីអាយូបអាឡៃសាឡាមអល់ឡោះស៊ុបហានាហូវតាឡាបានដកយកពីគាត់ទៅវិញគឺកូនដែលគាត់មានទាំងអស់ចឹងនេះជាបាឡាដ៏ធំធេងជាបាឡាដ៏ធំធេងហើយមនុស្សពេលគាត់អស់ទ្រព្យសម្បត្តិពេលគាត់ធ្លាក់ខ្លួនចាប់ដើមបដិសេធគាត់ហើយបន្ថែមពីលើនោះគឺបាឡាទៅលើខ្លួនប្រាណរបស់គាត់មានជំងឺនៅលើខ្លួនប្រាណរបស់គាត់មានជំងឺរហូតដល់អលមៈខ្លះថាជំងឺដែលនៅលើខ្លួនប្រាណរបស់គាត់ជាជំងឺចម្លែកមួយរហូតដល់ធ្វើឲ្យគាត់ជ្រុះសាច់ចេញពីខ្លួនម្ដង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 បើដល់អលមៈខ្លះគាត់ថា
អត់ត្រឹមត្រូវទេជាការពិតក៏មានជំងឺប៉ុន្តែមិនមែនជាភេទជំងឺដល់ថ្នាក់នោះទេបើដល់អលមតាផ្សេងខ្លះបានរំលឹកដល់កម្រិតនោះមានន័យថាខ្លួនមានជំងឺទ្រព្យសម្បត្តិត្រូវបានបាត់បង់អស់កូនចៅស្លាប់កូនរបស់គាត់ស្លាប់ទាំងអស់ទាំងប្រុសទាំងស្រីហើយមនុស្សជួបរាប់អានគាត់រហូតដល់គេលែងរាប់រកគាត់អ្នកដែលនៅជាមួយគាត់គឺមានតែភរិយារបស់គាត់ដែលជាអ្នកដែលមានអ៊ីម៉ានម្នាក់គាត់ដែលនៅជាប់ជាមួយគាត់រួមជាមួយនឹងមិត្តភក្តិពីរនាក់ដែលត្រូវបានរំលឹកនៅក្នុងអរិយថាជាអ្នកដែលនៅរាប់អានគាត់មានន័យថានៅទៅសិរះគាត់ប្រកងាចមិត្តភក្តិពីរនាក់ហ្នឹងហើយក្រៅពីហ្នឹងមនុស្សទាំងអស់គឺគេជួបរាប់អានគាត់ដោយសារគេខ្លាចអ្នកខ្លះគាត់ដោយសារនបីអាយុបាត់បង់ផលប្រយោជន៍ហើយរាប់អានក៏លែងមានផលទៀតហើយទ្រព្យសម្បត្តិក៏អស់ខ្លួនប្រាណក៏មានជំងឺនៅខ្លះក៏ខ្លាចឆ្លងជំងឺទៀតអញ្ចឹងគាត់រស់នៅក្នុងស្ថានភាពលំបាកគាត់មានការអត់ធ្មត់ទៅជាមួយអល់ឡោះសុផាណាហូតាឡាអញ្ចឹងអ្នកដែលនៅជាប់ជាមួយគាត់គឺភរិយារបស់គាត់ដែលជាអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសុផាណាហូតាឡាមើលថែគាត់ហើយធ្វើការដើម្បីស្វែងរកអាហារពុតគង់គាត់សូថាការសាឡបងរយៈពេលប្រមាណគឺមានការរំលឹកថារហូតដល់18ឆ្នាំយើងសូថាគាត់ទៅណាស់អរុយទេសានភាពជំងឺធ្ងន់ធ្ងរហើយភរិយាគាត់នៅបម្រើគាត់ធ្វើការឲ្យអ្នកស្រុកភូមិដើម្បីបានកម្រៃបន្តិចបន្តួចយកមកពុតគង់គ្រួសារជាវិជារឿងលំបាកយើងឃើញថាទាំងគាត់ទាំងភរិយារបស់គាត់គឺមានការអត់មុតមានការអត់មុតគួររហូតដល់18ឆ្នាំស្ថិតនៅក្នុងស្ថានភាពជំងឺនៅពេលនោះរហូតដល់ដំណាក់កាលមួយដែលអ្នកសង្ឃុំពេលដែលដឹងអ្នកខ្លះក៏ដឹងថាភរិយានបីអាយុទៅធ្វើការរហូតដល់អ្នកខ្លះគេលែងទទួលឲ្យធ្វើការទៀតគេបដិញ្ញចេញដោយសារខ្លាចឆ្លងជំងឺនឹងយើងសួរថាការរស់នៅក្នុងលក្ខណៈឯកោរស់នៅក្នុងលក្ខណៈដែលត្រូវគេស្អប់ពើមតើប៉ះទង្គិចផ្លូវចិត្តយ៉ាងណាប៉ុន្តែរសោរបស់អល់ឡោះស្វាន់តាឡាគឺនៅតែសវត្តនៅតែមានការអត់ធ្មត់មានពេលមួយអល់ឡោះខ្លះក៏បានរំលឹកអល់ឡោះតាផ្សេងប្រាប់បានរំលឹកថាភរិយារបស់គាត់ដោយសាររងការលំបាកយើងឃើញថាមិនមែនមួយថ្ងៃពីរថ្ងៃទេ18ឆ្នាំក្រោយពេលសវត18ឆ្នាំនិយាយថាកូនស្លាប់ទាំងអស់តើគាត់មានការអត់ធ្មត់យ៉ាងម៉េចពេលគាត់មានការលំបាកខ្លាំងគាត់ក៏និយាយទៅកាន់នប៊ីអាយូបអាឡៃសាឡាមថានប៊ីអាយូបជារសូលរបស់អាឡាហ៍ស៊ុបហានាហ៊ូវតាឡាឧសិនបាសុំដូអាពីអាឡាហ៍ស៊ុបហានាហ៊ូវតាឡាសម្រាប់ពួកយើងបន្តិចដើម្បីអាឡាហ៍ស៊ុបហានាសម្រាលបណ្ដានឹងឲ្យយើងនេះបានសូមឲ្យនប៊ីអាយូបសូមដូអាពីអាឡោះសម្លាឲ្យខ្លាយជាអ្នកមានឲ្យរួចផុតពីបលានោះទេប៉ុន្តែគាត់ឲ្យយោបល់ថាដោយសារគាត់មានការលំបាកព្រោះថាគាត់ជាអ្នកដែលទៅស្វែងរក risky ខាងក្រៅធ្វើការឲ្យគេហើយក្រោយមកត្រូវគេបណ្ដេញលែងឲ្យធ្វើការឲ្យទៀតពេលមានបញ្ហាអីធំដុំដែលរស់នៅដោយសុខសប្បាយក្នុងនាមជាអ្នកមានស្រុកស្រោមមានកូនចៅជួបជុំគ្រួសារឥឡូវគាត់ទើបតែមានជំងឺ18ឆ្នាំគាត់គិតថាគាត់ទ្រាំរហូតដល់80ឆ្នាំដែរបានគាត់សុំពីអល់ឡោះស៊ុបហានាហូវតាឡាមានន័យថាគាត់ខ្មាស់អល់ឡោះស៊ុបហានាហូវតាឡាដល់ទើបនឹងសាក់លបងបានត្រឹមតែ18ឆ្នាំហើយគាត់ទ្រាំអត់បានបែរជាអង្វរគាត់សុំពីអល់ឡោះស៊ុបហានាហូវតាឡាឲ្យដកអវឡានឹងវិញអញ្ចឹងមានសេចក្តីរាយការណ៍ខ្លះអល់ឡោះខ្លះបានរំលឹកថាពេលនោះគាត់មានការអន់ចិត្តនឹងភរិយារបស់គាត់ហើយគាត់ថាបើសិនមកគាត់ជាគាត់នឹងវាយភរិយារបស់គាត់100រំពាត់នៅក្នុងសេចក្តីរាយការណ៍ខ្លះប៉ុន្តែអល់ឡោះខ្លះគាត់ថាកិស្សាដែលនប៊ីអាយូបចង់វាយភរិយានេះគឺមិនមែនដោយសារបញ្ហានោះទេគឺដោយសារថ្ងៃមួយនៅពេលដែលអ្នកស្រុកភូមិឈប់ទទួលយកគាត់ធ្វើការអញ្ចឹងគាត់អត់មានអីដើម្បីទិញអាហារហូបចុកគាត់ក៏កាត់សក់របស់គាត់លក់ដើម្បីបានលុយកាក់បន្តិចបន្តួចមកផ្គត់ផ្គង់ខ្លួនហើយនិងគ្រួសាររបស់គាត់ជ័យឃើញថាមានសកលលិកាផ្សេងផ្សេងទៀតតទៅនឹងមូលហេតុដែលនវិអាយុបស្បតថានឹងវិភរិយារបស់គាត់បើសិនមកអាឡោះសុងឡាឲ្យគាត់ជា
អ្នកខ្លះថានបីអាយុគឺប្រើភរិយារបស់គាត់ទៅធ្វើកិច្ចការមួយប៉ុន្តែគាត់មកវិញយឺតមានមូលហេតុផ្សេងៗទៀតច្រើនតទៅនឹងបញ្ហានេះប៉ុន្តែអ្វីដែលសំខាន់យើងឃើញថាតើនបីអាយុអាឡៃសាឡាមក៏មានការអត់ធ្មត់យ៉ាងណាក៏មានសិលធម៌ល្អគាត់ឲ្យលំទោនជាមួយអល់ឡោះស៊ុបហានតាឡាយ៉ាងណាគាត់ខ្មាស់នៅក្នុងការសុំទៅជាមួយអល់ឡោះស៊ុបហានតាឡាដើម្បីអល់ឡោះស្វាលើកបាឡានឹងគេចេញពីគាត់វិញគណៈពេលដែរអល់ឡោះសូឡាធ្លាប់ឲ្យគាត់នោះនៅសុខសាន្តរយៈពេលយូរជាងទើបតែបាឡាទើបតែជាង10ឆ្នាំចេះគាត់មានការតាំងចិត្តថាគាត់នឹងទ្រាំគាត់នឹងអត់ធ្មត់តទៅទៀតប៉ុន្តែដោយសារឃើញស្ថានភាពភរិយានៅថ្ងៃមួយដោយសារគាត់ដឹងថាអ្នកស្រុកភូមិគឺជប់ទទួលភរិយារបស់គាត់ឲ្យធ្វើការឲ្យដោយសារខ្លាចឆ្លងជំងឺហើយថ្ងៃមួយគឺភរិយារបស់គាត់មកនាំអាហារមកផ្ដល់ឲ្យគាត់គាត់ក៏សួរពេលនោះភរិយារបស់គាត់អត់ប្រាប់ទេតែពេលគាត់សួរដដែលភរិយារបស់គាត់ក៏ដោះអាហ៊ីយ៉ាបចេញទៅឃើញថាសក់របស់គាត់គឺត្រូវបានកាត់គាត់កាត់សក់លក់ដើម្បីបានកម្រៃអញ្ចឹងនៅពេលនោះនបីអាយុបអាឡៃសាឡាមគឺគាត់មានការរន្ធត់ចិត្តជាខ្លាំងជាបួសបញ្ហាដែលកើតឡើងប៉ុន្តែគាត់ជាអ្នកដែលមានការអត់ធ្មត់គឺថាជាមួយនឹងជំងឺដែលធ្វើឲ្យខ្លួនឯងមានការលំបាកនៅមកកន្លែងហើយនឹងភាពក្រខ្សត់ជាមួយនឹងការនិរទេសឬការជួបរាប់អានប៉ុន្តែគាត់នៅតែរស់នៅក្នុងនាមជាអ្នកដែលសប្បាយចិត្តនាមជាអ្នកដែលមានអ៊ីម៉ានទៅជាមួយអល់ឡោះស៊ុបហានាហូវតាឡាជាក្រោយពេលជួបហេតុការណ៍នោះគាត់ក៏សម្រេចចិត្តថាសូមដុអាទៅជាមួយអល់ឡោះស៊ុបហានាហូវតាឡាហើយនៅក្នុងដុអារបស់គាត់គឺអាដាបបំផុតជាមួយនឹងអល់ឡោះស៊ុបហានាហូវតាឡានៅក្នុងអាយ៉ាផ្សេងអល់ឡោះស៊ុនឡាបានរំលឹកតទៅនឹងដុអារបស់នប៊ីអាយូបថាវ៉ៃយូបអ៊ីណាដារ៉ាប់បហូអាននីម៉ាស់សានីយ៉ាដុរវ៉ាអានតអរហាមុរ៉ាហ៊ីមីនមានថានប៊ីអាយូបអាឡៃសាឡាមនៅពេលដែលគាត់បានដុអាសុំទៅជាមួយម្ចាស់របស់គាត់ថាអាននីម៉ាស់សានីយ៉ាដុរពិតប្រាកដខ្ញុំជួបប្រទះនឹងគ្រោះខ្ញុំមានបញ្ហាហើយអល់ឡោះស៊ុបហានាតាឡាគឺជាអ្នកដែលអាណិតស្រឡាញ់បំផុតនេះឃើញថាការដុអារបស់គាត់គឺអាដាបអត់មានរអ៊ូរទាំថាគាត់មានជំងឺគាត់លំបាកណាស់គាត់ពិបាករស់នៅគេជប់រាប់អានគាត់ក្រខ្សត់អត់មានរំលឹកអត់មានរអ៊ូទេគឺគ្រាន់តែរំលឹកថាគាត់ជួបនឹងបញ្ហាគ្រោះថ្នាក់ហើយអល់ឡោះសូឡាដឹងបំផុតហើយអល់ឡោះជាអ្នកអាណិតស្រឡាញ់បំផុតគឺថានេះជាអាដាបរបស់នប៊ីអាយូបអាឡៃសាឡាមជាមួយនឹងការអត់ធ្មត់ដែលមានលក្ខណៈគួរបំផុតសួរថាក្រោយពេលសវាររយៈពេលប្រមាណ18ឆ្នាំយើងអ្នកខ្លះរស់នៅ50ឆ្នាំ60ឆ្នាំសុខសบายអល់ឡោះសូឡាឲ្យគាត់មានជំងឺជាកាលមួយខែពីរខែគាត់ហាក់ដូចជាមានអារម្មណ៍ធុញទ្រាន់នឹងរុនយាអ្នកខ្លះក៏តបប្រមល់រហូតដល់អ្នកខ្លះចង់ស្លាប់រហូតដល់អ្នកខ្លះគាត់សំដែងនៅទង្វើឬកាយវិការដែលមិនទទួលយកអ្វីដែលអល់ឡោះសូឡាគាត់ត្រាគាត់ចឹងកាលនេះគឺត្រូវពិនិត្យឡើងវិញតទៅនឹងអ៊ីម៉ានចឹងនបីអាយូបអាឡៃសាឡាមនៅពេលគាត់សុំដុអាគឺគាត់សុំដុអាបែបនោះហើយនៅក្នុងអាយត់ដែលយើងកំពុងសិក្សានេះអល់ឡោះប្រាប់ថាម៉េចវ៉ាត់គូរអាប់ដាណាអាយូបអ៊ីធវ៉ាអ៊ីធវ៉ាត់គូរអាប់ដាណាអាយូបអ៊ីធណាដារ៉ាប់បហូអាននីម៉ាស់សានីយ៉ាស់ស៊ៃតានូប៊ីនុស្វីវ៉ាអាដាបមានថាជោអ្នកចងចាំរំលឹកឡើងវិញអំពីខ្ញុំរបស់យើងអាយូបអាឡៃសាឡាមនៅពេលដែលគាត់សុំដុអាទៅជាមួយអល់ឡោះជាម្ចាស់របស់គាត់ថាពិតប្រាកដណាស់ខ្ញុំត្រូវបានស៊ៃតានធ្វើឲ្យជួបប្រទះនឹងបញ្ហានៃហត់បញ្ហាលំបាកហើយនឹងតនកម្មគាត់អត់បានរំលឹកថាបាឡានឹងអល់ឡោះសុបឡាជាអ្នកដាក់ទេដោយសារអាដាបដោយសារអាដាបនឹងអល់ឡោះសុបហានូតាឡាគាត់រំលឹកថាសេតានជាអ្នកបង្កហេតុដែលឲ្យគាត់ជួបប្រទះនឹងការនៃហត់គាត់ជួបប្រទះនឹងអាដាបនឹងនេះជាអាដាបរបស់រសូលរបស់អល់ឡោះសុបហានូតាឡាជាមួយអល់ឡោះសុបហានូតាឡាជាក្រោយពេលដែលគាត់សុំដុអាទៅជាមួយអល់ឡោះស៊ុបហានាតាឡាហើយធម្មតាដុអារបស់នប៊ីគឺមុស្តាជាបអល់ឡោះសុំឡាទទួលយករសោរបស់អល់ឡោះសុំឡានប៊ីទាំងអស់គឺមានដុអាដែលអល់ឡោះស៊ុបហានាតាឡាទទួលយកអល់ឡោះប្រាប់ថាហ្វស្តាជាបណាលហូហ្វកាសាហ្វណាម៉ាប៊ីមីនឌុរយើងបានទទួលយកពីគាត់មានថាទទួលយកដុអារបស់អាយូបហើយយើងបានរំដោះគាត់ឲ្យរួចផុតអំពីគ្រោះអំពីបញ្ហាដែលគាត់កំពុងជួបប្រទះនោះចំណែកនៅក្នុងអាយ៉ាត់ផ្សេងចំណែកនៅក្នុងសូរ៉ាសតអល់ឡោះសូឡាបានបញ្ជាក់ប្រាប់ថា
urqud bi rijlika hadha muqtasalun baridu wa sharab kraw pel dal nabi ayub som doa tai chmu allah subhanahu wa taala allah ko ban mi mtul tha urqud bi rijlik mi tha chuna yo cheung robos ne tromp te ning dai hadha muqtasalun ne pel nu ne ne khoeng tak ban chein bi dai mao allah prab tha hadha muqtasalun baridu wa sharab នេះគឺជាទឹកសម្រាប់ងូតនិងផឹកដែលត្រជាក់មានន័យថាទឹកត្រជាក់សម្រាប់ងូតនិងផឹកនប៊ីអាយុបអាឡៃសាឡាមពេលដែលទន្ទ្រាំជើងទៅនឹងដីពេលនោះទឹកបាញ់ចេញមកអាឡោះសម្រាប់ឲ្យទឹកនឹងងូតនៅពេលដែលងូតជំងឺដែលនៅលើខ្លួនរបស់គាត់គឺបាត់ចេញពីគាត់មួយរំពេចនោះតែម្ដងនេះថាបាត់ចេញភ្លាមតែម្ដងហើយក្រោយមកគាត់ក៏យកទឹកនោះផឹកចូលទៅក្នុងខ្លួនចឹងជំងឺដែលមាននៅក្នុងខ្លួនរបស់គាត់ត្រូវបានអាឡោះស្វែងត្រាឲ្យជាសះស្បើយនៅមួយប្រព្រឹត្តភ្នែកនិយាយថាអាឡោះសុវណ្ណឡាជាអ្នកដាក់នៅបលាអាឡោះសុលាមានសមត្ថភាពដកនៅបលាអញ្ចឹងនិយាយថាមានអ្នកជំងឺខ្លះអ្នកឥស្លាមខ្លះដែលគាត់ជឿពេលមានបញ្ហាជាការគាត់រត់ទៅរកនៅនេះជួយរត់ទៅរកនៅនោះជួយប៉ុន្តែគាត់ភ្លេចថាតើនៅណាជាអ្នកកំណត់បលានោះឲ្យគាត់ហើយនៅណាដែលមានសមត្ថភាពពេញលេញក្នុងការដកបលានោះចេញពីគាត់គឺអាឡោះសុបហានុទលាអ្នកខ្លះពេលដែលទៅរកអ្នកក្រៅឲ្យជួយអស់លទ្ធភាពហើយបានមកអង្វរខសុំពីអាឡោះសុបហានតាឡាគណៈពេលដែលអ្វីដែលគាត់ត្រូវធ្វើយ៉ាងម៉េចសុំពីអាឡោះសុលាមុនគេព្រោះអាឡោះសុលាជាអ្នកដែលមានសមត្ថភាពបំផុតចេះតែខ្លះពេលដែលអស់សង្ឃឹមហើយបានមកលើកដៃសុំទៅជាមួយអាឡោះសុផានៅតាឡាទីឃើញថាស្ថានភាពជំងឺនបីអាយុដែលមានការលំបាកហើយរ៉ាំរ៉ៃអស់បន្លាយរយៈពេល18ឆ្នាំអាឡោះសុលាឲ្យជាតែមួយប្រព្រឹត្តផ្នែកប៉ុណ្ណោះមួយប្រព្រឹត្តណីប៉ុណ្ណោះអល្លាហ៍បានមានបន្ទូលថាវោវហាបណាលាហ៊ូអាឡាហ៊ូវមិស្លហ៊ុមម៉ាអ៊ុមរ៉ាហ្មាតមិនណាវឌិករ៉ាលីអ៊ូលលអលបាបមានន័យថាយើងបានផ្ដល់ឲ្យគេបានជួបជុំគ្រួសាររបស់គេវិញហើយនឹងផ្ដល់ឲ្យគេដូចអ្វីដែលពួកគេមានពីមុនជាក្តីមេត្តាករណាពីយើងនឹងជាការរំលឹកដល់អ្នកដែលមានវិចារណញ្ញាណទាំងឡាយអ្នកដែលមានគុកបាលចេះគិតទាំងឡាយជាក្រោយពេលអល្លាហ៍សម្លាដកបលានឹងទៅវិញអល្លាហ៍ផ្ដល់ឲ្យនបីអាយុបដូចអ្វីដែលគាត់មានពីមុនហើយបន្ថែមលើសនឹងទៀតមានសេចក្តីរាយការណ៍ដែលវិជ្ជាប្រាប់ថានៅក្នុងពេលមកប្រព្រឹត្តភ្នែកនឹងក្រៅពេលគាត់សុំដុអាទៅជាមួយអល្លាហ៍សម្លើហើយអល្លាហ៍បានបញ្ចេញទឹកពីដីឲ្យគាត់ងូតនឹងផឹកគាត់ជាពេលនោះភរិយារបស់គាត់មកជួបចូលមករកគាត់អត់ឃើញពួកនបីអាយុបមិនត្រឹមតែជាទេអល្លាហ៍សម្លើឲ្យគាត់រាងកាយរបស់គាត់មើលទៅដូចអ្នកដែលនៅវ័យក្មេងអ្នកដែលនៅវ័យក្មេងចឹងហើយភរិយារបស់គាត់ក៏ដូចគ្នាដែរអល្លាហ៍សុលាឲ្យគាត់ដូចជាអ្នកដែលមានវ័យក្មេងអញ្ចឹងមិនគាត់អាចមានកូនអ៊លមាតអ៊ូសេលខ្លះបានរំលឹកថាគាត់មានកូនរហូតដល់26នាក់ក្រោយពេលដែលអល្លាហ៍សុលាឲ្យគាត់ជាសះស្បើយសួរថាស្ថានភាពគាត់អាយុច្រើនហើយពួកគាត់ប៉ុន្តែអល្លាហ៍សុលាផ្ដល់ឲ្យគាត់វិញទាំងអស់អ្វីដែលគាត់បាត់បង់កូនដែលគាត់បាត់បង់ដែលស្លាប់អល្លាហ៍សុលាឲ្យគាត់មានកូនក្រោយពីនឹងលើសដើមទ្រព្យសម្បត្តិគាត់មានវិញកូនចៅគាត់មានវិញកិត្តិយសគាត់មានវិញអញ្ចឹងនេះគឺបន្តពីការអត់ធ្មត់បន្តពីការសបរដល់យូរអង្វែងអញ្ចឹងយើងជាអ្នកអ៊ីស្លាមក៏ត្រូវមានការអត់ធ្មត់ចំពោះប្រការដែលកើតឡើងយើងត្រូវគិតពីអ្នកម៉ាត់ដ៏ធំធេងដែលអល្លាហ៍ស្វាន់តាឡាផ្ដល់ឲ្យយើងនៅការរស់នៅ30ឆ្នាំ40ឆ្នាំក៏រស់នៅសុខសប្បាយអត់ដែលមានបញ្ហាអីទេក្រោយមកក្រោយតែមានជំងឺមួយខែពីរខែនៅខ្លះមួយឆ្នាំពីរឆ្នាំក៏ចាប់ផ្ដើមនឿយណាយនឹងបាឡាដល់អល្លាហ៍សុលាសាឡបងឬក៏ចាប់ផ្ដើមបង្ហាញនៅកាយវិការឬក៏អត្តចរិយមិនពេញចិត្តនឹងអ្វីដែលអល្លាហ៍សុលាជ្រើសរើសចំណុចនេះគឺជាចំណុចបញ្ជាក់ពីភាពខ្សោយនៃអ៊ីម៉ានរបស់គាត់អញ្ចឹងក៏ត្រូវមានការអត់ធ្មត់ឌុនយ៉ានេះជាកលាយសាឡបងសួរថាតើមាននរណាម្នាក់ដែលអាចរស់នៅក្នុងឌុនយ៉ាដែលគ្មានបញ្ហាមាននរណាម្នាក់ដែលរស់នៅក្នុងឌុនយ៉ាដែលគ្មានជីវតានឹងបាឡាអត់មានទេគ្រាន់តែមុននឹងក្រោយឬក៏ប្រភេទផ្សេងគ្នាមនុស្សគ្រប់រូបគឺមានបញ្ហាមិនថាមានឬក៏មិនថាក៏ជាអ្នករឹងមាំឬអ្នកទន់ខ្សោយទេបញ្ហាគឺមានដូចគ្នាហើយដូច្នេះគឺយើងត្រូវមានការអត់ធ្មត់យើងត្រូវបង្ហាញអល្លាហ៍សម្លាឃើញថាយើងពិតជាអ្នកដែលសប្បាយយើងពិតជាអ្នកដែលត្រូវអំណរគុណជាមួយអល្លាហ៍យើងពិតជាអ្នកដែលតាំងចិត្តក្នុងការអនុវត្តតាមបទបញ្ជារបស់អល្លាហ៍យើងពិតជាអ្នកដែលតាំងចិត្តក្នុងការជៀសវាងពីបំរាមដល់អល្លាហ៍ស៊ុបហានុតាហាមគាត់
Allah bagi betul tha wa khudh bi yadika dhiqsam fadrib bihi wa la tahnas inna wajadnahu sabira ni'mal 'abdu innahu awwab. Allah prab tha hai cho ne yok smau muay kdap dai ruoy yok vie vie propon ne cho hai cho ne kom phu kho nang sambot pat prakat na jeung ban prateh khoeng ke chi ne atmot ke chi khnyom mne da lo prapai pat prakat na ke ke chi ne da taing tae sarapheap kum ho jeung ban lue mon ni ta tao nang sambot roba nabi ayo pe la kot on chat nang phariya roba kot chbu mul haet keu ulama tafsir ban ai kee khnie te te ban amlup sem sei khnie na kla da sa phariya roba kot kat sa lu na kla ko amlup tha da sa kot ភារយារបស់គាត់មកយឺតក្រោយពេលគាត់ប្រើធ្វើកិច្ចការមួយនៅក្រោយរំលឹកពីគាត់សូមឲ្យនបីអាយុបដូអាទៅជាមួយអាឡោះសម្រាប់នៅបាឡាសម្រាប់នៅបញ្ហាដែលគាត់ជួបប្រទះហើយនឹងមានរំលឹកផ្សេងៗទៀតប៉ុន្តែអត់មានឯកភាពគ្នាទេតើតើបញ្ហានឹងប៉ុន្តែអ្វីដែលគាត់បានស្បត់ថានឹងវាភារយាក្រោយពេលដែលអាឡោះសម្រាប់ឲ្យគាត់ជាគឺមានមែនចេះគាត់ថានឹងវាភារយារបស់គាត់ ចេះសួរថាក្រោយពេលគាត់ជាគាត់ត្រូវធ្វើយ៉ាងម៉េចភារយារបស់គាត់ខណៈពេលដែលមនុស្សជំនាញគាត់រត់ចោលគាត់ភារយារបស់គាត់នៅតែបំរើគាត់នៅតែនៅជាប់ជាមួយគាត់នៅតែតស៊ូជាមួយគាត់អញ្ចឹងពេលនោះអាឡោះសម្លាបានផ្ដល់វ៉ៃឲ្យនបីអាយុបគឺឲ្យនបីអាយុបអាឡៃសាឡាមយកស្មៅឬក៏យើងថាឈើតូចៗប្រភេទដូចជាធៀងដូងតូចៗចេញពីទៀងដូងនោះ ដាក់ម្ដងមកចំនួនមួយហើយវាយភារយារបស់គាត់វាយដៃតែម្ដងមកនេះថាគ្រប់100%ការអនុវត្តតាមសម្បត្តិមិនមែនជាការវាយដែលមិនអវិនការជីកចាប់ប៉ុន្តែជាការវាយដើម្បីអនុវត្តតាមសម្បត្តិពុទ្ធជាយារបស់គាត់ជាអ្នកដែលមានអ៊ីម៉ានជាអ្នកដែលសាលេហាជាអ្នកដែលមានការអត់ធ្មត់ប៉ុន្តែគ្រាន់តែថាពេលមួយដែលធ្វើឲ្យគាត់អន់ចិត្តដល់គាត់បានស្បត់បែបនោះជាងអាឡោះសុបានតាឡាឲ្យនប៊ីអាយុបគឺអនុវត្តតាមសម្បត្តិដែលគាត់បានស្បត់នៅពេ
ឆាប់ដល់ភរិយារបស់គាត់នោះទេអល់ឡោះប្រាប់ថាវ៉ាឡាតាហ្នាសកុំធ្វើខុសសម្បត្តិអ៊ីនណាវាជដណាហ៊ូសាប៊ីរ៉ាអល់ឡោះសរសើរនប៊ីអាយុបថាពិតប្រាកដណាស់យើងបានឃើញអាយុបជាអ្នកមានការអត់ធ្មត់នាមលអាប់ឌូអ៊ីនណាហ៊ូអវ៉ាបគាត់ជាខ្ញុំដែលល្អប្រពៃម្នាក់ពិតប្រាកដណាស់គាត់គឺជាអ្នកដែលប្រតិបត្តិខ្លួនជាអ្នកដែលវត់ត្រឡប់ទៅរកអល់ឡោះសម្លើជាអ្នកដែលទៅវត្តទៅជាមួយអល់ឡោះស៊ូហានូវតាឡាតើតើនឹងសម្បត្តិនៅក្នុងសាសនាឥស្លាមរបស់យើងនៅក្នុងសាសនាឥស្លាមនៅពេលដែលបុគ្គលម្នាក់ក៏សម្បត្តិថានឹងអនុវត្តនៅអ្វីមួយប្រសិនបើសម្បត្តិរបស់គាត់ជាសម្បត្តិប៉ាអាត់គឺគាត់ត្រូវអនុវត្តតាមសម្បត្តិល្អគឺត្រូវអនុវត្តតាមហើយប្រសិនបើសម្បត្តិនោះជាសម្បត្តិទៅលើបកាមស្យ័តគឺគាត់មិនត្រូវអនុវត្តតាមទេគាត់មិនត្រូវអនុវត្តតាមសម្បត្តិរបស់ខ្លួនទេឧទាហរណ៍ខ្លះគាត់ថាគាត់សម្បត្តិថាប្រសិនបើគាត់រស់ស៊ីមានបានគាត់នឹងផឹកស្រាកន្លែងនេះជាសម្បត្តិមកស្យ័តចេះគាត់មិនត្រូវអនុវត្តតាមទេទោះជាក្រោយមកគាត់ផ្លាយជារាមានក៏គាត់មិនត្រូវផឹកស្រាដែរប៉ុន្តែគាត់ត្រូវពិន័យដើម្បីជំរុញសម្បត្តិរបស់គាត់ត្រូវពិន័យដើម្បីជំរុញសម្បត្តិរបស់គាត់ចេះនេះជាច្បាប់នៅក្នុងសាសនាឥស្លាមរបស់យើងតើតើនឹងបញ្ហានេះហើយដូច្នេះសរុបមកវិញនៅក្នុងកិស្សានប៊ីអាយូបអាឡៃសាឡាមអល់ឡោះបានរំលឹកសម្រាប់យើងទាំងអស់គ្នាដើម្បីឲ្យយើងគឺយកគំរូតាមបណ្ដារ៉ាសូលរបស់អល់ឡោះស៊ុបហានូវតាឡាយើងត្រូវមានការអត់ធ្មត់ជាមួយអ្វីដែលអល់ឡោះស៊ុបហានូវតាឡាសាកល្បងជាមួយយើងចេះយើងត្រូវគិតថាតើអល់ឡោះស៊ុបហានូវតាឲ្យយើងរស់នៅស្រួលតាំងពីតូចមកដល់វ័យនេះនៅខ្លះ10ឆ្នាំ20ឆ្នាំ30ឆ្នាំនៅខ្លះ60ឆ្នាំ70ឆ្នាំក្រោយមកអល់ឡោះស៊ុបហានូវតាឡាសាកល្បងក៏មានជំងឺឬជួបប្រទះនឹងបាឡាឬបញ្ហាបន្តិចបន្តួចសួរថាតើការអត់ធ្មត់បន្តិចបន្តួចដើម្បីជ័យជំនះធ្វើអត់បានឬយ៉ាងម៉េចការអត់ធ្មត់នៅក្នុងទុនយាមានភាពងាយស្រួលដើម្បីរួចផុតពីអាសាបអល់ឡោះស៊ុបហានូវតាឡានៅថ្ងៃគីយ៉ាម៉ាត់ដើម្បីឲ្យរួចផុតពីអាសាបរបស់អល់ឡោះស៊ុបហានូវតាឡានៅថ្ងៃគីយ៉ាម៉ាត់មានអ្នកខ្លះបសន្បាគាត់ជួបប្រទះបលាផ្ទុំតួនៅក្លៅថាកូនស្លាប់ជួនកាលបងប្អូនស្លាប់ទីកណ្ដាលខ្លះគាត់អាចថាអល់ឡោះទម្លាក់បលានៅគាត់រហូត
ក៏ឲ្យមានទស្សនៈអវិជ្ជមានពីព្រោះអ្នកដែលមានអ៊ីម៉ានខ្សោយឬអ្នកដែលគ្មានអ៊ីម៉ានយើងព្រះនមនបីអាយុបអាឡៃសាឡាមតើកូនរបស់គាត់ប្រមាណអ្នកដែលបានបងចេញពីគាត់នបីយើងមូហាម៉ាត់សាឡាឡោះអាឡៃសាឡាមកូនរបស់គាត់ស្លាប់មុនគាត់ទាំងអស់លើកលែងតែហ្វាទីម៉ាទេដែលស្លាប់ក្រោយគាត់ក្រោយពីនោះគឺស្លាប់មុនគាត់ទាំងអស់តើគាត់មានការអត់ធ្មត់យ៉ាងម៉េចនៅក្នុងការរស់នៅរបស់គាត់ចឹងយើងត្រូវដឹងថាអាឡោះសូឡាអត់ជាពាក់គុណយើងទេអ្វីដែលយើងទទួលបានជាណាម៉ាត់ជារ៉ាហ្មាត់ពីអាឡោះសូឡាមានតែយើងទេដែលជាពាក់គុណអាឡោះស៊ុបហានតាអាឡោះចង់យកទៅវិញសូម្បីតែជីវិតយើងអាឡោះមានសិទ្ធិយកទៅវិញអញ្ចឹងយើងនៅពេលដែលជួបប្រទះនូវបញ្ហាយើងត្រូវគិតថាអ្វីដែលអាឡោះសាក់លបងនេះប្រសិនមកយើងយកជ័យជំនះលើការសាក់លបងនេះបានគឺយើងនឹងទទួលជ័យជំនះហើយការអត់ធ្មត់គឺតែងតែនាំមកនូវផលវិជ្ជមានជានិច្ចការអត់ធ្មត់គឺតែងតែនាំមកនូវផលវិជ្ជមានជានិច្ចការអត់ធ្មត់ផ្ដល់ផលល្អរបស់យើងសម្រាប់យើងទាំងនៅក្នុងដុនយ៉ាហើយនឹងនៅថ្ងៃអាខិរ៉ាតដែលយើងជួបនឹងអល់ឡោះស៊ុបហានូតាឡាមានអ្នកខ្លះកូនក៏ស្លាប់ម្នាក់ជួបការគាត់តក់ស្លុតមានអ្នកខ្លះបងប្អូនស្លាប់ក៏តក់ស្លុតខ្លាំងរហូតដល់អ្នកខ្លះគិតថាគាត់បាត់បង់អ្វីៗទាំងអស់ពីដុនយ៉ាជាការពិតការជាចាប់គឺមាននរណាក៏មានការជាចាប់ដែរនៅពេលបាត់បង់កូននៅពេលបាត់បង់ឪពុកម្ដាយនៅពេលបាត់បង់បងប្អូននៅពេលបាត់បង់អ្នកស្និទ្ធស្នាលនឹងគាត់ដូចជាមិត្តភក្តិប៉ុន្តែយើងត្រូវដឹងថាការបែកគ្នាចេញពីដុនយ៉ានេះមិនមែនជាការបែកគ្នាជារឿងរហូតទេហើយយើងទាំងអស់នឹងជួបគ្នាវិញប្រសិនបើយើងជាអាលីសុរហ្គារបស់អាឡោះសូឡាប្រសិនបើយើងជាអ្នកដែលទទួលបានសុរហ្គាអាឡោះសូឡាយើងនឹងជួបគ្នាវិញប៉ុន្តែការបែកនៅពេលដែលបុគ្គលម្នាក់នៅក្នុងនរកាអាឡោះសូឡាជាអមតៈម្នាក់នៅក្នុងសុរហ្គានេះទើបជាការបែកជារឿងរហូតអញ្ចឹងត្រូវសម្រក់ទឹកភ្នែកត្រូវពិបាកចិត្តនៅពេលឃើញកូនចៅអត់សាឡាតឃើញកូនចៅអត់បួសឃើញកូនចៅអត់ហ្សកាតឃើញកូនចៅអត់អើពើនៅបទបញ្ជារបស់អាឡោះស៊ុបហានូតាឡាឃើញកូនចៅបំពានបំរាមរបស់អាឡោះសូឡានេះទើបជាបាឡានេះទើបជារឿងដែលយើងត្រូវពិបាកចិត្តព្រោះថានៅពេលដែលគាត់ស្លាប់ជួបនឹងអាឡោះសូឡាយើងក៏អាចជួយគាត់បានទេតែបញ្ហាផ្សេងផ្សេងសម្បីតើគាត់ស្លាប់ប្រសិនមកគាត់ស្លាប់ព្រមៀមជាអ្នកដែលមានអ៊ីម៉ានមានន័យថាយើងនៅតែមានឱកាសជួបគាត់យើងនៅតែមានឱកាសជួបជុំគ្នានៅក្នុងសុរហ្គាអាឡោះស៊ុបហានូតាអញ្ចឹងសូមដូអាពីអាឡោះសូឡាឲ្យកូនចៅច្រើនអ្នកខ្លះកូនមិនសាឡាតគាត់មិនអើពើទេកូនមិនបួសគាត់មិនអើពើទេកូនបបងចៅកតាបកិច្ចអាឡោះសូឡាពេលខ្លះមិនបាត់បាំងអូរ៉ាត់គាត់មិនខ្វល់ទេសួរថាតើមានចិត្តណាដែលរឹងរូសជាងចិត្តប្រភេទនេះទៀតមានចិត្តឯណាដែលជាចិត្តដែលមិនកោតខ្លាចអាឡោះសូឡាជាងចិត្តដែលនៅពេលដែលឃើញបកាមិនល្អនៅជាមួយមកគាត់បកាមកស្យាតនៅជាមួយមកគាត់ហើយវាអត់ជាអតិពលលើខ្លួនប្រាណរបស់គាត់ខណៈពេលដែលនៅមានវិសាសនៅក្នុងអរិយធម៌ថាម៉េចមិនរអាមានគុំមុនការណ្ហ្វលយហ្គៃរូប៊ីអឌីហ្វៃឡាំយស្តតិអ៍ហ្វប៊ីលីសានីហ្វៃឡាំយស្តតិអ៍ហ្វប៊ីកលប៊ីវដាលិកអកអ៍ហ្វលអ៊ីម៉ាននៅពេលដែលមានន័យថានៅពេលដែលបុគ្គលម្នាក់គាត់ធ្វើបកាមុខគាត់បកាអាក្រក់ជួយគាត់កែប្រែវាដោយដៃរបស់គាត់ប្រសិនមកគាត់មានលទ្ធភាពប្រសិនមកគាត់គ្មានលទ្ធភាពទេកែប្រែវាដោយអណ្ដាតមានន័យថានិយាយអប់រំណែនាំប្រសិនមកគ្មានលទ្ធភាពទៀតគឺកែប្រែដោយចិត្តមានន័យថាកុំឲ្យចិត្តរបស់គាត់រីដោពេញចិត្តជាមួយបកាហារ៉ាមនៅជាមួយមុខគាត់នឹងនៅពេលប្រាប់ថាដំណាក់កាលចុងក្រោយនេះជាដំណាក់កាលអ៊ីម៉ានខ្សោយចោះតម្រាំអ្នកខ្លះដែលសូម្បីតែចិត្តអិង្កោរចិត្តប្រឆាំងជាមួយបកាអក្រក់ដែលគេធ្វើជាមួយមកគាត់ក៏អត់មានទៀតតើនៅក្នុងចិត្តរបស់គាត់នៅមានអ៊ីម៉ានឬអត់ក្រៅពេលដែលអ្នកដែលចិត្តរបស់គាត់ប្រឆាំងមិនពេញចិត្តប៉ុន្តែគាត់មិនហ៊ានកែនបីប្រាប់ថាអ៊ីម៉ានគាត់ខ្សោយចុះតម្រាំដល់អ្នកដែលខ្លះគាត់អង្គុយជាមួយនឹងទីកន្លែងដែលមានម៉ាក់ស៊ីយ៉ាតអង្គុយជាមួយនឹងកូនចៅដែលមិនបាត់បង់អូរ៉ាត់កូនចៅដែលបោះបង់ចោលសាលាដែលគាត់នៅសើចកាកកាយជាមួយគ្នាគាត់មិនណាសេហាត់មិនអប់រំកូនចៅរបស់គាត់តើថ្ងៃនេះថ្ងៃស្អែកនៅពេលដែលកូនចៅគាត់វិលត្រឡប់ទៅជួបនឹងអាឡោះសូឡាតើគាត់អាចជួយអីដល់កូនចៅរបស់គាត់បានសូមដូអាពីអាឡោះសុបហានូតាឡាឲ្យបង្កើនអ៊ីម៉ានយើងទាំងអស់គ្នាហើយសូមដូអាពីអាឡោះសូឡាឲ្យបង្កើនការអត់ធ្មត់សម្រាប់យើងទាំងអស់គ្នាដើម្បីជួយយើងក្នុងការតអត់ក្នុងការធ្វើអ៊ីបាដាតក្នុងការជៀសវាងអំពីបម្រាមរបស់អាឡោះសុបហានូតាឡាសូមដូអាពីអាឡោះសូឡាឲ្យអណិតស្រឡាញ់យើងទាំងអស់គ្នាសូមដូអាពីអាឡោះសូឡាឲ្យផ្ដល់ឲ្យយើងទាំងអស់គ្នានៅសុរហ្គារបស់អាឡោះសូឡានឹងបញ្ជាយើង
អំពីនរការបស់អល់ឡោះស៊ុបហានអ៊ូតអាឡាសាឡឡោះអាឡានាប៊ីណាមុហាំម៉ាត់វ៉ាឡាអាលីហ៊ីវ៉ាសាហ្បីហ៊ីអិចម៉ាអ៊ី